អូបាត់ដំបងខ្ញុំពងសំរែងទួបីឆ្ងាយដាច់គន់ទុយភ្នែងក្តីសំពេលទ្រុងមនបំបតាគីរីជាទីប្រស្រ័យគុំបីបានពួរដល់ថ្ងៃខ្ញុំទៅស្នាក់នៅទ្រុងមនទឹកដីខ្ញុំជូនគ្មានចិត្តទឹងទួទុំរួមមកស្គាល់ទួដល់ប្រសើរបាំងដេបាដាមីកយងចាគួមបីនៅស្ងៀមមិនប្រទេកម្មកាន់ទាំងប៉ុន្មានហិញចេញសងសៃដប់ថ្ងៃប៉ុណេគឺខ្ញុំសំបីមិនស្ដាយចកាយអ៊ុំពេខាចិនអូបាត់ដំបងដប់ថ្ងៃខ្ញុំចងមិនមានបំណងក្រៅពីចូលចិនអំប្លងប៉ុន្មានដេកត្រាំសន្ទិនសានចិនរៀងពិនវិបស្សនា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 